ប្រាក់ចំណេញរបស់អ្នកគឺជាការវិនិយោគដ៏មានតម្លៃដែលអាចជួយឱ្យអ្នកមានអាយុកាលកាន់តែវែងឆ្ងាយ។រដ្ឋបាលទាំងប្រជាហិតជាច្រើនមិនថ្ងៃនេះលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ម៉ូតូហុងដា Dream Tea 2016ឬទូរស័ព្ទ iPhone 6 ឯជារៀងរាល់ថ្ងៃរង្វាន់សរុបមានរហូតដល់ជាង500លានរៀលល្អទាំងសុខភាពបានទាំងរង្វាន់